មហាជនខ្លះសើចចំអកខ្លះទៀតក៏អាណិតក្រោយកីឡាករប្រេស៊ីលធីអាកូវាចាញ់ធឿនធេរ៉ាងាកមកមើលទស្សនវិជ្ជានេះទៅបដងថា Naga អ្នកឯកទេសលេខ1ជាប្រភេទឆ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើងខលមកឥឡូវនេះប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 667ដោយដែលប្រិយមិត្តជាពិសេសអ្នកតាមដានកីឡាប្រដាល់បានដឹងរួចហើយដែលមុនពេលជួបគ្នានៅលើសាយវៀនប្រកួតនៅខេត្តស្វាយរៀងកាលពីយប់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023កីឡាករជើងខ្លាំងប្រេស៊ីលធីអាកូបានចេញវីដេអូឃ្លីបបញ្ចេញកាយវិការឌឺដងក្នុងអត្តន័យសិល្បៈនិងបាននិយាយថាខ្ញុំគឺជាជើងខ្លាំងនៅលើសាយវៀនខ្ញុំមិនខ្លាចគាត់នោះទេខ្ញុំចង់ប្រកួតជាមួយគាត់ធឿនធេរ៉ាខ្ញុំនឹងខ្លាចជាម្ចាស់ខ្សែក្រវ៉ាត់ IPCC គុនខ្មែរដំបងគេបងអស់ប៉ុន្តែក្រោយឃើញធីអាកូលបញ្ចេញកាយវិការនិងការនិយាយដ៏មានអំនួតបែបនេះបានធ្វើឲ្យមហាជនមួយចំនួនធំសម្ដែងការហួសចិត្តនិងទន្ទឹងរង់ចាំការប្រកួតយ៉ាងខ្លាំងព្រោះជឿជាក់ថាធឿនធេរ៉ានឹងធ្វើឲ្យកីឡាប្រេស៊ីលរូបនេះដេកក្នុងទឹកមួយណាពុំខានដោយការរំពឹងទុកមែននៅពេលប៉ះគ្នាជាលើកដំបូងនៅលើទឹកដីខេត្តស្វាយរៀងជើងខ្លាំងកម្ពុជារហស្សនាមអ្នកលេងពូថៅពិឃាតធឿនធេរ៉ាពិតជាមិនអោយអ្នកគ្រប់គ្រងខកចិត្តឡើយដោយបានវាយកីឡាករធីអាកូឡើងទ្រមរហូតត្រូវអាញាកណ្ដាលរាប់ក្នុងទឹកទី1និងចុងក្រោយបានម៉ក់យកកែងអុកបណ្ដាលឲ្យធីអាកូបែកចំកណ្ដាលថ្ងាស់យ៉ាងដំណំឈាមហូរមិនឈប់ត្រូវគ្រូពេទ្យឲ្យបញ្ឈប់ការប្រកួតត្រឹមទឹកទី4តែម្ដងក្រោយប្រកួតចប់ធឿនធេរ៉ាក៏បានទទួលប្រាក់លើកទឹកចិត្តយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសប្បុរសជនខណៈកីឡាករធីអាកូត្រូវចុះចេញពីលើខ្សែវៀនហើយទន្ទឹមនឹងនោះឃើញថាអ្នកទាំងទស្សនាផ្ទាល់និងអ្នកទស្សនាតាមបណ្ដាញសង្គមភាគច្រើនបាននាំគ្នាចំអកដល់គាត់យ៉ាងខ្លាំងទោះជាយ៉ាងណាបើក្រឡេកមើលរូបភាពក្រោយការប្រកួតនិងចរិតពិតរបស់កីឡាករធីអាកូគឺបានធ្វើឲ្យមហាជនជាច្រើនសម្ដែងក្តីអាណិតអាសូរដល់រូបគាត់ជាខ្លាំងប៉ុន្តែក្រោយប្រកួតចាញ់ធឿនធេរ៉ាភ្លាមៗគឺធីអាកូបាននិយាយពាក្យនេះទៅកាន់ធេរ៉ាថាចូលរួមត្រីអររីឯលើទំព័រ Facebook របស់គាត់វិញគាត់តែងភ្ជាប់រូបបេះដូងដើម្បីបង្ហាញថារូបលោកពិតជាស្រឡាញ់ប្រទេសកម្ពុជាក៏ដូចជាប្រជាជនខ្មែរយ៉ាងខ្លាំងនិងសូមបីតែសរសេរថាគ្រប់គ្រងកម្ពុជាវិស័យគុនខ្មែរនាំទៅកាន់ពិភពលោកលើពីនេះធីអាកូក៏ទទួលបានការគាំទ្រពី Friend កម្ពុជាយ៉ាងច្រើនដែលបានសុំថតរូបអនុស្សាវរីយ៍អើលមុខព្រះបរមរាជវាំងនិងសូមបីថតរូបជាមួយធឿនធេរ៉ានៅក្នុងមណ្ឌលកូម៉ាកំព្រាផងដែរ Pilovira ជាផលិតផលស្តង់ដារមកពីអាមេរិក 100% ឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាឆ្អល់ចុកដង្ហើមក្រហាយក្រពះទូលីមួក Promotion ពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667 092 96 96 67